បាទក្រុមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទហើយថ្ងៃនេះដែរខ្ញុំបាទបាននាំយកឡានតាកូម៉ាបាទក្តាប់ពុនថ្មីបាទទៅមកដល់ថ្មីៗក្តៅៗបាទមកដល់ឃ្លាំងខ្ញុំបាទហើយបាទបាទសិនជាពុកម៉ែបងប្អូនបាទស្រឡាញ់ប្រភេទឡានតាកូម៉ាក្តាប់ពុនបាទបងប្អូនណាទើបតែមកដល់ថ្មីៗក្តៅៗបាទពណ៌ទឹកប្រាក់ឆ្នាំ2007បាទឡើងសូន 12ហើយបា
2012បាទថ្មីស្អាតបាទជាមួយនឹងចង្គៀងគុជបាទបណ្ណាថ្មីស្អាតបាទសិនមួយជុំតែម្ដងបាទឡាននេះបាទបាទសិនជាពុកម៉ែបងប្អូនបាទឆ្លាញ់ពេញចិត្តបាទឬក៏ចង់បានប្រភេទឡានបាទស្រីឆ្នាំ2007ឡើង012នេះបាទអាចខសាក់សួរបានបាទពាក់ព័ន្ធជាមួយនឹងពាន់មានឡានពាក់ព័ន្ធជាមួយនឹងតម្លៃផ្ទាល់បាទដោយដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងទឹកថ្នាំសិនមួយជុំបាទជាមួយនឹងសបកយ៉ាន់ថ្មីបាទសបកថ្មីទាំង5គ្រាប់តែម្ដងបាទហើយជាមួយនឹងចង្គៀងគឺឡើងមុខ012ស្អាតមែនទែនបងប្អូនណាបាទឡើងមុខ012ស្អាតមែនទែនបាទជាមួយនឹងបាណានេះគឺខ្ចីញាញ់តែម្ដងបាទហើយជាមួយនឹងប្រភេទម៉ាស៊ីនធំប្អប់លេខអូតូបាទប៉ុង1បាទបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនបាទរੂរន់ឡើងបាទសម្រាប់ពុកម៉ែបងប្អូនបងបងដែលស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡានបាទតាកូម៉ាមួយគ្រឿងនេះបាទស្រឡាញ់ពេញចិត្តអាចមកមើលឬក៏អាចខសាក់សួរបានបាទពាក់ព័ន្ធជាមួយនឹងព័ត៌មានផ្ទាល់ហើយឡាននេះគឺសូមធានាជូនពុកម៉ែបងប្អូនថាជាឡានដែលកដាស់ពុនថ្មីបាទជាឡានអត់មានពុកអត់មានបុកប៉ះអត់មានកាត់តស្ងោរដូចពណ៌បាទធានាឡានសិនមួយជុំមកជូនពុកម៉ែបងប្អូនហើយជាប្រភេទឡាន full option ពេញតែម្ដងបាទបាទដោយពុកម៉ែបងប្អូនអ៊ំពូមីបានឃើញហើយបាទជាមួយរូបរាងយ៉ាងសង្ហាបាទជាមួយនឹងប្រភេទឡានបាទ07ឡើង012បាទហើយជាមួយនឹងផ្នែកចង្គៀងក្រោយនេះគឺនៅស៊ីនតែម្ដងបាទបងប្អូនណាបាទបាទជាមួយនឹងផ្នែក stop ក្រោយនេះគឺនៅស៊ីនតែម្ដងបាទអត់ទាន់មានខូចខាតឬក៏ press ស្រាមអីទេបាទបងប្អូនបាទទឹកថ្នាំសាច់ដែកអត់មានពុកអត់មានច្រេះអត់មានក្រហមទេបាទហើយជាមួយនឹងកាងអ៊ីណុកនេះគឺនៅខ្ចីញាញ់តែម្ដងបាទឡាននេះអត់មានប៉ះពាល់ឯមិនតិចទេបាទជាមួយនឹងការប្រើប្រាស់បាទដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទតាមរយៈការថតបង្ហាញនេះបាទចង់ឲ្យពុកម៉ែបងប្អូនបានឃើញច្បាស់តែម្ដងបាទជាមួយនឹងភិនភាកបាទផ្នែកទឹកថ្នាំបាទខាងក្នុងខាងក្រៅមួយជុំបាទធានាថាអត់មានទាស់បាទធានាឡានថ្មីធានាឡានស្អាតពិសេសជាមួយនឹងកដាស់ពុនបាទទៅតែនឹងតម្លាក់មកដល់ថ្មីថ្មីក្តៅក្តៅតែម្ដងបាទថ្មីថ្មីក្តៅក្តៅតែម្ដងបាទដោយពុកម៉ែបងប្អូនអ៊ំពូមីងបានដឹងហើយថាជាប្រភេទឡានកដាស់ពុនបាទគឺថ្មីពេតបាទណាបាទឡាននេះគឺទៅតែមកដល់បាន2ថ្ងៃទេបាទបងប្អូនបាទរៀបចំបាទប៉ូលាយកមកលាងទឹកលាងម៉ាស៊ីនបោកពុកប៉ូលាបាទឲ្យធ្វើការដាក់លក់ជូនពុកម៉ែបងប្អូនតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទឡានតាកូម៉ាឆ្នាំខ្ពស់មួយគ្រឿងនេះអាចមកមើលបានបាទធានាជូនឡានថ្មីស្អាតណាពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជាន់ជាងបាទហើយជាប្រភេទឡានថ្មីដែរម្ដងណាពុកម៉ែបងប្អូនបាទប្រភេទឡានថ្មីបាទជាមួយនឹងគ្រឿងជាប់សាច់ជាងគឺថ្មីស្អាតអត់មានទាស់ទេបាទថ្មីអត់តែជួបបាទពុកម៉ែបងប្អូនបាទឡាននេះបាទហើយជាមួយនឹងសាច់ដែកវិញបាទគប់ក្លុកក្លៀតអត់មានទាស់ចំណុចណាទេបាទពិសេសជាមួយនឹងលេខកូដតួបាទគឺនៅមួយជុំលេខកូដតួនៅមួយជុំតែម្ដងបាទអត់មានខូចខាតទេបាទតែជាមួយនឹងកងតាក់ចុចវិជាខ្ចក់ហើយចកូតគឺវ៉ូលីមចកូតបងប្អូនបាទវ៉ូលីមចកូតហើយជាមួយនឹងប្រភេទតាប់ឡូនេះគឺថ្មីបងប្អូនបាទតាប់ឡូថ្មីបាទជាមួយនឹងកងតើកឡូកងតើសាំងនេះគឺនៅស្អាតល្អមែនតើបាទអត់ទាន់មានខូចខាតទេបាទថ្មីជាប្រភេទឡានថ្មីបាទជាមួយនឹងសាច់តាប់ឡូវិញបាទគឺខ្ចីញាញ់ចម្រងបាទសាច់តាប់ឡូបាទគឺថ្មីចម្រងបាទនៅជាមួយនឹងប្រភេទម៉ាញេស៊ីនបាទហើយវ៉ូលីមម៉ាស៊ីនត្រជាក់ឯងគឺអត់ទាន់មានបាក់បាយខូចខាតទេបាទថ្មីមែនតើបាទឡាននេះមកសំណុំមួយជុំតែម្ដងបាទនិយាយទៅខ្ញុំអត់ដឹងថាសម្រាយរៃរ៉ាប់យ៉ាងម៉េចទេគាត់តែចង់ប្រាប់ថាពុកម៉ែបងប្អូនគឺឡានថ្មីមែនតើណាពុកម៉ែបងប្អូនបាទថ្មីមែនតើបាទទាំងសំពូកទាំងសាច់ដែកទាំងទឹកថ្នាំបាទអត់មានពុកអត់មានច្រេះជាប្រភេទឡានដែលអត់មានបុកអត់មានប៉ះទៀតបាទបងប្អូនណាថ្មីមែនតើមកគ្រប់ក្លុកក្លៀតឡាននេះគឺយកមកលាងទឹកប៉ូលាលក់តែម្ដងបាទហើយជាមួយនឹងសាច់ដែកវិញបងប្អូនណាបាទអត់មានក្រហមអត់មានច្រេះទេបាទអត់មានក្រហមអត់មានច្រេះអត់មានពុកទេបាទបងប្អូនណាបាទគឺខ្ចីញាញ់តែម្ដងបាទគ្រប់ក្លុកក្លៀតគឺអត់មានទាស់ទេបាទបងប្អូនណាបាទបាទឥឡូវយើងមកមើលផ្នែកខាងក្រោយបន្ថែមទៀត
បាទផ្នែកខាងក្រោយនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងបាទគឺมันមានស្លេកស្លោមិនមានបាក់បែកខូចខាតទេបាទទ្វារទាំង4គឺខ្ចីបាទជាមួយនឹងក្លុកកលៀតសាច់ដៃគឺអត់មានទាស់ណាបងប្អូនបាទសាច់ដៃអត់មានទាស់ទេបាទពិសេសជាមួយនឹងលេខតួគឺនៅមួយជុំតែម្ដងបាទសិនទាំងអស់បាទឡាននេះសិនមួយជុំតួឡានតែម្ដងបាទបងប្អូនណាបាទឥឡូវយើងមើលទៅខាងក្នុងវិញបាទជាមួយនឹងសាច់ជាន់ជាងបាទទាំងស្រោមពូកបាទប្រភេទពូកកម្មញ៉ៃគឺកម្មញ៉ៃសិនបាទហើយជាមួយនឹងគ្រឿងជ័រអត់មានបាក់បែកប្រេះស្រាមអីទេបាទជាមួយនឹងសាច់ដៃក្លុកកលៀតអត់មានច្រេះអត់មានឡើងក្រហមឡើងពុកអីទេបាទបងប្អូនណាបាទមកដបថ្មីថ្មីក្តៅក្តៅតែម្ដងបាទហើយស្រោមពូកបាទប្រភេទស្រោមពូកកម្មញ៉ៃសិនបាទឥឡូវយើងមើលទៅខាងក្នុងវិញបាទជាមួយនឹងសាច់ជាន់ជាងបាទបងប្អូនបានឃើញហើយបាទប្រភេទឡានថ្មីបាទថ្មីសិនមកពីអាមេរិកផ្ទាល់តែម្ដងបាទបងប្អូនណាបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទជាមួយនឹងមុខម្ញេមុខម៉ាស៊ីនត្រជាក់បាទមុខស្អាតមែនតើបាទជាមួយនឹងសាច់ជាន់តាប់ឡូនេះគឺអត់មានស្លេកស្លោបាក់បែកខូចខាតអីទេបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទជាមួយនឹងប្រភេទស្រោមចង្កូតថ្មីដៃចង្កូតបាទប្រភេទកងតាក់ចុចបជាកញ្ចក់ទ្វារដំណើរការល្អល្អទាំងអស់តែម្ដងបាទជាមួយនឹងចង្កូតគឺជាប្រភេទចង្កូតតែប្រើជាមួយនឹងវ៉ូលីមចុចបាទហើយជាមួយនឹងកៅអីវិញគឺគេហៅថាប្រភេទកៅអីក្តោបបងប្អូនណាបាទប្រភេទកៅអីក្តោបហើយយើងមើលជាមួយនឹងស្នូកដាក់វ៉ាន់បាទនៅខាងក្រោយគឺនៅស្អាតនៅល្អណាបាទអត់តាន់មានខូចខាតស្លេកស្លោអីទេបាទគឺខ្ចីញញតែម្ដងបាទសិនឡាននេះមកសិនផ្ទាល់តែម្ដងបាទបងប្អូនណាបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទជាមួយនឹងតិចទ្វាដៃទ្វាបងប្អូនគេអត់តាន់មានខូចខាតចំណុចណាទេបាទបងប្អូនបាទនៅសិនបាទជាមួយនឹងទឹកថ្នាំកៅទឹកថ្នាំសិននេះគឺនៅទាំងអស់ដូចគ្នាបាទបងប្អូនបាទទឹកថ្នាំកៅសិនហើយជាមួយនឹងក្លុកកលៀតសាច់ដែកបងប្អូនបាទខ្ញុំថតដល់កន្លែងកលៀតដែលលំបាកឬក្នុងការរៀបចំបាទលំមាក់ក្នុងការធ្វើហ្នឹងបាទគឺអត់តមានប៉ះពាល់ទេបាទប៉ះទៅនៅសាច់ដែកចំណោះបាទសាច់ដែកចំណោះបាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញបាទផ្នែកខាងក្រោយបាទជាមួយនឹងប្រភេទត្រង់បាទរឹងងំបាទធ្វើសាច់ជាប់ត្រង់បាទរឹងហើយក្រាស់តែម្ដងបាទជាមួយនឹងសាច់ជាប់ត្រង់នេះរឹងហើយក្រាស់តែម្ដងបាទហើយភ្ជាប់មកជាមួយនឹងដោយឆ្នាំងដាំបាយបាទផ្នែកខាងក្រោយនេះបាទមកប្រភេទ full option តែម្ដងបងប្អូនណាបាទហើយយើងមើលជាមួយនឹងសាច់ដែកបាទក្រមបងប្អូនណាបាទជាមួយនឹងសាច់ដែកបាទក្រមបងប្អូនមិនឃើញហើយបាទជាមួយនឹងសាច់ជើងក្រមបាទអត់ទាន់មានប៉ះពាល់ខូចខាតចំណុចណាទេបាទជាប្រភេទឡានថ្មីបាទសនំតែម្ដងបាទជាមួយនឹងសបកថ្មីបាទជើងក្រមនេះគឺខ្ចីញញតែម្ដងបាទជើងក្រមខ្ចីញញបាទហើយជាមួយនឹងចុងស៊ីម៉ាំងវិញអត់មានទាស់ទេបងប្អូនបាទហើយយើងមើលជាមួយនឹងសាច់តិកវិញបងប្អូនបាទនេះសាច់តិកបាទខ្ចីតែម្ដងបងប្អូនណាបាទថ្មីមែនតែនបាទឡាននេះបាទអត់មានកន្លែងទាស់ទេបងប្អូនណាបាទអត់មានកន្លែងទាស់ទេវារឿងថ្មីនេះអត់មានកន្លែងទាស់ទេបងប្អូនណាបាទថ្មីមែនតែនបាទបាទខ្ញុំបាទបង្ហាញបាទជាមួយនឹងបាទក្រមបន្ថែមទៀតបាទជាមួយនឹងបាទបាទក្រមខាងនេះក៏ដូចគ្នាបងប្អូនណាបាទនេះជាប្រភេទបាទថ្មីសាច់ដៃថ្មីបាទអត់មានពុកអត់មានច្រេះទេបាទបងប្អូនបាទរស់រាន់ឡើងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបាទតែស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡានតាកូម៉ាក្រដាស់ពុនមួយគ្រឿងនេះបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តអាចខសាក់សួរឬក៏អាចមកមើលដល់ទីតាំងផ្ទាល់បាទធានាជូនឡានថ្មីហើយស្អាតតែម្ដងបាទបងប្អូនណាបាទអត់មានទាស់ចំណុចណាទេបាទអូខ្ញុំបាទផ្លិចបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទបងប្អូនបាទគឺប្លុកម៉ាស៊ីនវិញក៏ថ្មីខ្ចីញញដូចគ្នាណាបងប្អូនបាទបាទជាមួយនឹងប្លុកម៉ាស៊ីនសាច់ដែកវិញបាទជារួមនិយាយទៅខ្ញុំពិបាកក្នុងការពិពណ៌នាមែនតើបាទជាមួយនឹងឡាននេះដែលសារថ្មីពេកណាបងប្អូនបាទថ្មីពេកបាទជាមួយនឹងអាគុយគឺនៅសិនអាគុយគឺនៅសិនបាទហើយជាមួយនឹងសាច់ទពាល់បាទឆ្វេងស្ដាំអីគឺនៅអត់ទាន់មានប៉ះពាល់គួយខាតទេបាទគឺនៅខ្ចីញញទាំងអស់បាទជាមួយនឹងសាច់ដែកគ្រប់ក្លុកក្លៀតបាទអត់មានពុកច្រេះទេបាទថ្មីមែនតើបាទបាទនិយាយទៅប្រភេទឡាននេះគឺថ្មីបាទពិបាកនឹងពណ៌នាមែនតើបាទហើយសូមធានាជូនពុកម៉ែបងប្អូនបាទជាមួយនឹងម៉ាស៊ីនផ្អាប់លេខបាទជាមួយនឹងឡានអត់មានបុកប៉ះអត់មានកាតូអត់មានស្ងោដូពណ៌បាទជាមួយនឹងកម្លាំងម៉ាស៊ីនខ្លាំងបាទផ្អាប់លេខរត់សួរអែមមែនតើណាពុកម៉ែបងប្អូនបាទ
ដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងឡានមួយគ្រឿងនេះបាទធានាថ្មីធានាស្អាតតែម្ដងបាទបាទហើយដំបូលក្របម៉ាស៊ីននេះបាទថ្មីមែនតើបងបាទគឺនៅស៊ីនទាំងអស់តែម្ដងបាទជាមួយនឹងឡានមួយជុំនេះបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបាទដែលស្រឡាញ់និងពេញចិត្តឬក៏ចាប់អារម្មណ៍បាទជាមួយនឹងប្រភេទឡានតាកូម៉ាបាទស៊េរីឆ្នាំ2007បាទឡើង012ហើយស្អាតបាទរីករាយជាស្រេចបាទជាមួយនឹងប្រភេទឡានកដាពុនថ្មីបាទបងប្អូនណាប្រភេទឡានកដាពុនថ្មីតើបតែនឹងមកដល់បាទស្រុកខ្មែរបាន2ថ្ងៃទេបាទថ្មីមែនតើហើយជាមួយនឹងការរៀបចំតុបតែងហើយស្អាតតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងស្រឡាញ់ពេញចិត្តអាចខលសាក់សួរឬក៏អាចមកមើលដល់ទីតាំងផ្ទាល់បាទពាក់ព័ន្ធជាមួយនឹងគុណភាពឡានពាក់ព័ន្ធជាមួយនឹងតម្លៃសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលគាំទ្រតាមបណ្ដាញសង្គម YouTube បាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យជាវដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុខហេងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ